ណាមែនខ្ញុំបាត់បងស្នាទេសិនលើសលេងអូខេតាអឺទាំងអស់គ្នាសុំសួររំលឹកមេរៀនទាំងអស់ហើយចប់ពីមេរៀនគឺសុំអឺប្រអប់ឲ្យ20ពាក្យអាហារដើម្បីកុំឲ្យនៅជាពាក្យគ្នាយូរទៀតបាទអញ្ចឹងអឺពាក្យថារូតមិញគេប្រាប់ពាក្យអីគេគេអត់សាំងពាក្យគេរូតរូតថ្មីយកខ្សែមករូតថ្មីនេះថ្មីហ៎ plus អូខេ plus plus not plus plus យេអីចេញមកក្រៅ put back put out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  អឺខ្ញុំទាញវាងណនចេញមកក្រៅអីនេះខ្ញុំទាញយើងចេញហើយចឹងយើងយ៉ាងម៉េចខ្ញុំទាញវាងណនមកក្រៅ I'm put upI pull the curtain out. ចេញមកក្រៅគេថាម៉េច? Yeah. ចេញមកក្រៅហ្នឹងហើយ out. I'm put out the curtain. Yeah, ចឹងក៏បាន. I pull the curtain out ក៏បាន. I pull out the curtain ក៏បានដែរ. Okay, one more word. នេះខ្ញុំទាញចង្កូតឡានទៅខាងឆ្វេងទៅរួចហ៎ចង្កូតឡានអត់មិនជើអាទាញឡានទៅខាងឆ្វេងមកទាញចង្កូតហើយអមឡើយយើងតែវិញឡើយកុំខានអត់តែពាក្យចង្កូតឡានយើងអត់ទេថាពេលដែលយើងជិះឡានទៅឡានវាទាញទៅខាងឆ្វេងជិះទៅខាងស្ដាំយើងអាចប្រើពាក្យ pull out នឹងបានដូចគ្នាអូខេឡានទាញទៅខាងស្ដាំដៃ The car the car's pulled out right okay to the right to the right the pull out to the right បានថាឡានទាញទៅផ្នែកខាងស្ដាំអូខេអូខេតទៀតទាញមកវិញបាទទាំងអស់គ្នាទាញមកវិញput bag put bag yeah pull bag pull bag ដោះអីមួយដែលទឹកប្រាអ៊ីមអូ no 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 sorry not ដោះអើសម្អាតអីមួយដែលទឹក rin rin អូខេតែមកដោះ rin brush yeah brush brush រអិល sleep yeah sleep sleep ខ្ញុំរអិលនៅក្នុងបន្ទប់ទឹកI sleep the room. I sleep the room. ខ្ញុំដេកនៅក្នុងបន្ទប់ room. I sleep the room. Okay, ដល់ពេល PM មួយតែចុង I sleep in the room. អ្នកអានរៀងមិនបងខ្ញុំគេនៅក្នុងអាហ្នឹងនៅក្នុង room អត់អីណាបើខ្ញុំដួលនៅក្នុងបន្ទប់ទឹកយើងដាច់ហើយវិញ I ដួលហ៎ Yeah, អត់ទៅខ្ញុំរអល់ក្នុងបន្ទប់ទឹកI sleep in the bathroom. Yeah, I sleep in the bathroom. Yeah, you get my sleep day. You are get ពីមួយទៀតបើយើងអត់បញ្ចេញខ្យល់ can sleep គេអញ្ចឹងបានគេនៅក្នុងបន្ទប់ទឹក Okay, តាមពិតនៃ sleep ហើយនឹង sleep គេដល់តែមួយទៅ sleep នៃតែមួយហ្នឹងអានអាស្រ័យទៅលើនៃបើសិនជាគ្រាន់តែស្ដាប់ហើយអត់បានស្ដាប់តាមវីដេអូមកចូលមកដល់ពឹកហើយមកតែគេនៅបន្ទប់ទឹកវិញដូចគ្នាតែបាត់តែម្ដងអឺច្បាច់អីមួយច្បាច់ក្រូចច្បាច់ឆ្នាំដល់ថ្មីអូខេគ្រិកអឺខ្ញុំច្បាច់ឆ្នាំដល់ថ្មីដើម្បីសម្អាតថ្មីខ្ញុំ I switch my toothpaste yeah I switch the toothpaste to brush my teeth yes my teeth good ខ្ពួនមាត់ហើយយើងមិនត្រូវការស្ដោះចោលស្ដោះនឹងប្រាប់ពីអីគេSpit. Okay. Spit.
Speaks. Okay, good. មួយទៀត full mod. Swiss. Okay, good. Yeah. Swiss. Full mod. Okay, ខ្ញុំ full mod រៀងរាល់ព្រឹក. I'm swim most every day. Every month. Every morning.ថ្ងៃនេះថ្ងៃសុខអញ្ចឹងខ្ញុំសូមរំលឹកទាំងអស់ដើម្បីជាការចងចាំហើយសម្រាប់យើងចាប់ផ្ដើមរៀនពីព្រោះយើងទៅសុំថ្ងៃកុំលេងអីទៀតទៅវិញទៅមកលោកគ្រូទៅវិញទៅមកអីគេចាំមិនទីBack and forth អានេះ pause back and forth ចាំមើល back and forth back and forth ឬមកយើងអានតាម styleអីគេមែនដែលឡៅផ្លែនោះក៏អានបាក់ back and forth អូខេអឺកុំដើរទៅដើរមកហើយវិលមុខហ៎ដល់ចាប់ព្រោះដល់ don't walk backs អូខេ don't walk back and forth and forth ស្ដាប់ប៉ុណ្ណឹងខ្ញុំវិលមុខណា I'm very dizzy dizzy yeah អូខេតទៀតបង្ហើយលឿនលឿនអឺកន្លែងដែលយើងស្ដោះទឹកមាត់ខ្ពលមាត់ដោះថ្មិញលៀងចាមនេះហើយគេអលីងអលីងសិងមែនមែនលីងណាអត់ចេះលីងសិងអូខេគាត់សិងក្បាលរំលែកទឹកហើយគេសូតូសេយ៉ាហូអូខេបើក្បាលរំលែកបើក្បាលរំលែកថនថនអូនOn full set. Yeah, full set. Full set. Good. Smooth or smooth? Driver. Driver. Yeah, driver. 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 Yeah. Bot, bind, cut. Okay. Bot, boy. Turn. Okay, turn. Bot, bind, cut. Cut, swing. Turn right. Cut, left. Turn left.តែគាត់និយាយបត់គាត់និយាយកាច់មកកិច្ចពេលអឺរុំមូមូតែគេរុំឲ្យមូរ៉ាប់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 អូខេ you can pronounce rap up to you អូខេតែរុំមូពីមូកាច់ច្រើនហើយឆេចាំយើងនេះអឺចុះបំបែកគេតាពីអីគេដែរបងប្អូនក្រាស់អូខេក្រាស់អឺមួយទៀតនោះក្លាច់ក្លាច់អីហ៎ក្លាច់អីក៏បានដែរក្លាច់ flip over យ៉ា flip over ហើយរួយបាររួយបិជ័យរួយស្កររួយអីរួយផ្សេងផ្សេងហើយតែរួយបាន pin card pin card pet card spring call គេទាំងអស់គ្នារួយយ៉ាអូខេ good អត់ចត់រលាយ mail អូខេ mail mail អឺចំណាត់ចាប់ចំណាត់ជានាមចំណាត់ចេចំណាត់ដំឡូងចំណាត់អីក៏បាននេះភីលស្លាយស្លាយយ៉ាភីលស្លាយស្លាយបាទចាត់ក៏ភីសចាត់ក៏ស្លាយដែរអូខេបោះសម្បកចោលបោះសម្បកចេញភីលភីល
peel good ប្រទៀបឲ្យទៀបបន្តិចធ្វើអីមកឲ្យទៀបបន្តិច lower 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 ខ្ញុំតលាក់ឡានរបស់ខ្ញុំឲ្យទៀបបន្តិច I lower car yeah I lower my car ទីហោឡានយើងនឹងខ្ពស់ពួកណានៃលើកជើងឡានឲ្យចង់រួចយើងទៅឡើងជើងឲ្យវាតោនតលាក់ឲ្យគេនេះតលាក់បន្តិចអមានតែតើឡានមានតែគេ rest អត់មាន lower ទេ rest បានធ្វើឲ្យឡានវិញ lower ធ្វើឲ្យចុះអូខេអញ្ចឹងខ្ញុំសូមរំលឹកតែប្រព័ន្ធនេះតាមប៉ុណ្ណេះច្រើនទៀតណាពាក្យដែលយើងរៀនមិនក្រមរបស់ទីឯងហើយចាំបានប្រមាណក៏គួរសមដែរអ្នកណាដែលថាលឿនគឺសុខតែអ្នកចាំឯងអ្នកដែលថាយឺតចាំក្រោយក្រោយគេបានថាអត់ចាំឯងអូខេយកតាមប៉ុណ្ណេះមកនិយាយអូខេ so today we continue to our lesson it is unit 10 after breakfast oh yeah we still យើងរៀនមេរៀនទី9ហើយ we have learned about unit 9អញ្ចឹងសតើធ្វើតាក់ទងជាមួយនឹង making breakfast អញ្ចឹងធ្វើអាហារឲ្យអស់ហើយបន្ទាប់ពីធ្វើអាហារហើយធ្វើអីគេញ៉ាំគេគឺចឹងដល់មេរៀនញ៉ាំហើយ today we learn about eating breakfast it is unit 10 okay ឥឡូវតើសិស្សថ្មីល្មមតែម្ដងចង់ដឹងគាត់អានបានកម្រិតណាអូខេមើលគាត់សិនណាអឺអត់ស្គាល់ឈ្មោះគាត់ទេដឹងហៅថាយ៉ាងម៉េចទេអ៊ីឡូឡូមុនមានលុយអ៊ី1ឥឡូវមានអ៊ីអ៊ីឡូមកហើយណាតែគាត់មកអ៊ីបើថាអេ Hello Hello Yeah yeah can you read this word អាឃើញតែមុខខ្ញុំហ្នឹងចាំសោះណាចង់បង្ហាញមួយគេឃើញអត់ទេគាត់រត់ទៀតអត់ទៀតនេះមកណាទៀតស្លាយយើងមកខាងស្ដាំមួយទៀតមកឃើញតែមុខបានគាត់នៅឈរនៅកន្លែងមុខហ្នឹងយើងអត់ឃើញអាស្លាយវិញផ្ទះដល់នេះឃើញទេឃើញបាទបើឃើញអត់ទេគាត់ឃើញហើយបង Hello ឃើញអានេះខ្ញុំគូនៅនេះគាត់លឺចឹង Hello បងអត់ឃើញនោះទាញអឺមកខាងស្ដាំបន្តិចមកនេះមានអ្នកគូមកនេះអត់ឃើញអត់ឃើញក៏អត់ចេះប្រើកម្មវិធីយើងឡើយអូខេអឺអានេះគាត់ណាគូមែនមហាជាគាត់ណាគូដឹងនេះក៏មានអ្នកផ្សេងយកគ្រូសំមែនណាគូមែនណាគូទីអពអមួយនេះអូខេមកហើយអត់នេះចឹងអត់អឺចន្ទ្រាមកហើយថ្ងៃនេះតរររៀងនេះអត់តមកនេះទេមកហើយគាត់រមើលឃើញអត់ទេនេះផ្លេកធ្វើនេះឲ្យអ្នកដែលធ្លាប់ប្រើទូរស័ព្ទហាក់អីបើអត់ឃើញខ្ញុំប្រើតែកុំព្យូទ័រទេពីចាអត់ឃើញចឹងដោយសារតែយើងស្ថិតនៅក្នុងផ្នែកនេះហ្នឹងបើទាញវាមកទាញទៅឆ្វេងទៅស្ដាំបាទឆ្វេងទៅស្ដាំទៅឃើញហើយទាញមកខាងយកទាញវាមកខាងឆ្វេងអត់ផុតមកយើងឃើញនៅកន្លែងសេហ្នឹងឯងទាញអីគេប្រើទូរស័ព្ទគេប្រើ Android ឬប្រើ iOS បើប្រើ Android បើកវាឆ្វេងវាស្ដាំមកកវាឲ្យមកឆ្វេងអស់មកឃើញហើយបាទ iOS ក៏ចឹងចាគេ iOS អត់ប៉ះទេបងអូលោកគ្រូ iOS អត់នេះទេខ្ញុំឃើញ
មែនទេមកពីស្រវាខ្ញុំវាអត់ទៅដែរខ្ញុំទាញមកតាអូខេតោះអញ្ចឹងអានបានទេស្រាប់លបងទីណាចង់ដឹងថាគាត់អានបានអត់នៅក្នុងកម្រិតហ្នឹងបើគាត់អានបានទីចូលរៀនកើតអីទីអូខេសុទ្ធតែអានបានតិចទេអ្នកចូលមករៀនហ្នឹងសុទ្ធតែអានតែទេចាអញ្ចឹងសើចាញ់អ្នកក្រោយហ្នឹងអ្នកពីខែដំបូងតាត់របស់កែអានអានទៅលើចាយេអានប៉ុណ្ណឹងមកទៅអស់ហ្នឹង deep យេអូខេ deep ទៀតdrink yeah drink eat easy help not help half half yeah half I saw one thing live good red not red rip red rip yeah sit down yeah sit down this one get the kind of name okay talk មួយនេះសាអ៊ីនៅខាងចុងក៏បានរៀនច្បាស់អញ្ចឹងដឹងថាអានត្រូវអត់វិអូខេអ្នកដល់បានរៀនគឺ 100% ទេទោះខ្ញុំនឹងគេគឺអានបើគាត់ជិះអានអញ្ចឹងពាក្យមួយនេះអ្នកដែលបានរៀនការអានអក្សរអ៊ីនៅខាងចុងអានថាម៉េច why why មួយនេះលេងអាយអញ្ចឹង why បើខ្ញុំអត់ដែលបានរៀនខ្ញុំអានវិដូគ្នាណាវិផវិណាអូខេអញ្ចឹងគាត់អានបានហើយប៉ុណ្ណឹងគឺអានបានទៅរួចហើយអូខេអញ្ចឹងដូចជាស្រាស្រាដែរថ្ងៃនេះមិនសូវមានប្រមាណពាក្យប្របាក់ប្របាក់ប្រមាណទេអញ្ចឹងខ្ញុំសូមហៅអានតាកន្លែងណាដែលប្របាក់ប្របាក់ហ្នឹងបាទនេះសូមអ្នកដែលរៀននៅខ្សោយអានបងពង្រឹងការអានយើងចប់ពីហ្នឹងមកគឺអានមកដល់អ្នកគ្នាហើយបងរសាយកឋានអូខេ how do you read this word បាខឿនបាខឿន not bab Sorry, this word we pronounce B. B. Yeah, bacon. Bull. Bacon. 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 Bull. Breakfast. Bull. Ah, so O W. Bull. Yeah, okay. O W is like O, yeah. Cuz O la bowl. Bowl. Breakfast. Yeah, breakfast. Cereal. Yeah, good. Coffee. Coffee. Egg. Fork. Yeah, good. Thank you. And that I thought, my dog was Sam Labong. Okay. Yeah. Okay, for Ock, Sam Labong, my dog. Well, my dog. And Toby came on, but I'm not kidding. You may have found your kid. Okay, Sam Dong, and that's okay. And my kid. អត់ខែមានសលេងទេ KN ខែមានយកទៅអិនបានណៃណែណែលយកខែណៃនេះមួយទៀតលីផលីបអូខេមីងអូអសរយូរសលេងអាក់មកអាក់ក៏អាក់មកអាក់ម៉ាក់ម៉ាក់ម៉ាក់យូរយើងសលេងមកសលេងអឹហើយហ្នឹងអឹយកសលេងយើងអឹអឹអញ្ចឹងមកអឹក៏អាក់មកអាក់ម៉ាក់នេះអានថាម៉េចNapkin. Yeah, napkin. That you can pronounce napkin. Napkin, throw it. Yeah, napkin. Okay, good. How do I answer when I call it? Shampoo. No. Pepper. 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 Pepper.
អាចប្រេកវាបានបើតើយូរតូចពេកចាំប្រេកក្នុងទូរស័ព្ទអនុស្រាហេបអីគេហេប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  No baby ណាណៃណោះស្រាអឺនេះមើលសោកជិញហេបរ៉េចឹងហេបអូខេអ្នកដែលខ្សោយជាងគេគឺអើប្រអកណាចាំមកប្រអកអានមកទៀតគឺចប់ហើយលេងសួរអ្នកផ្សេងទៀតហើយណាថាយ៉ាងម៉េចនេះណាញោមមិនទៀតលោកគឺអ្នកច្បាស់ពីជួយអ្នកច្បាស់សំចាំផអែផអានថាម៉េចផែផអើបាទផើប្រអកបើចេញសលេងតិចមើលឥឡូវផ្ដាច់វាជា2អស់អានថាម៉េចpepper yeah good pepper អានឲ្យលឿនបន្តិចមកខ្លាចដូចនៅរៀងញញញញញ yeah okay អានេះអានមួយទៀតបងហើយយករបងសំណោចេញសោណាដបងនិយាយយូរ so and pat that yes so so sound ខោចឹងស្បស្បសក់ហស្បស្វោនអសស៊ូតបអូនឹងសលេងអសអូយើងរៀនហើយហើយមិនស្មើនឹងអសយូអសយូស្លងសោយូស្លងយូទូឡងយូចឹងសលេងអ៊ូចឹងបអ៊ូស៊ូណស៊ុនទូសុំម្ដងទៀតស៊ុនស៊ុនទូទូសោជីណានេះស៊ុនបកបូស្ពូសុំបកបណាប្រអប់ស្ពឹកស្ពឹកយ៉ាងណាស្ពឹកអ៊ូណាស្ពូនយ៉ាស្ពូនក៏អូខេអរគុណច្រើនប្រអប់ជាយាមអានឲ្យច្រើនបន្តិចកាត់បន្ថយការដើរលេងហើយអានឲ្យច្រើនខ្ញុំវាយឡើងលេងពងខ្នងឲ្យឈើពងដៃវិញខ្ញុំវាយយ៉ាអូខេសង្ឃឹមលើព្រោះចេះដែរព្រោះចេះអានដាច់ហើយអានបានល្អទៀតអញ្ចឹងបងរៀនគាត់ខ្នងទៅជាមកឲ្យជើញជាវាយជាវាយវាយជាមកយ៉ាអូខេបងម៉ាណេត your turn sister maneet is notdifficult for you. Okay, this one. No, no. Table. Okay, this table, this one. Tea. This one. Toast. Okay, toast. Yuck. Okay, yuck. Complete your song, Kang Chong Chong. One, two, three. Yes, sometimes. Yes, sometimes. The little bit.Okay, a little bit. Good, okay. ចឹងសូមបកសិនមុននិយាយចូលទៅកាន់ប្រយោគឥឡូវខ្ញុំសូមបកពាក្យឲ្យស្រាលៗនៅក្នុងហ្នឹង Do you know what is deep? Verb ទាំងអស់ហ្នឹងជាកិច្ចសព្ទណាហើយប្រយ័ត្នកត់ហើយខ្ញុំបានឲ្យពាក្យហ្នឹងនៅក្នុងក្រុមមុនហើយដើម្បីកត់ទុកចឹងទាំងអស់ហ្នឹងគឺជាកិច្ចសព្ទពេលដែលកត់គឺសូមកត់ដល់ពាក្យពាក្យឲ្យដាក់ចេះហើយចាំបកបកថាម៉េចបកទៅខ្ញុំអត់ទាន់បានមើលហងOkay, so what is deep, everyone? Do you know deep? Deep? Tom Morrison, listen. Okay, Tom Morrison, listen. Okay, now I tell you, don't waste time. Deep, now pay the yin that I told you, like, now more than by need to nhóm đạp vào dưỡng môn. I, deep, man, do you know mango, everyone? Why? Mango. Yeah, mango.ចាំខ្ញុំយេអាឌីបមែងហ្គោវិតអឺបាល់ម៉ាទេយើងពាក្យថា
អឺខ្ញុំចិត្តអូច្រឡំឈីលីម៉ាទេហើយបាល់គេគេដាក់ជាមួយចូលចូល Yes ឈីលីឈមបាល់ម៉ាទេហើយមែនគូ with chili sauce okay ស្វាយជាមួយអំបិលម្ទេសអញ្ចឹងឌីបអីគេ why deep ចិត្តញ៉ាំចិត្តយើងនេះហើយចិត្តទៀតចលក់ចលក់អូខេចលក់អូខេចលក់អូយរនឹកបងហ្នឹងអត់ចេញទេI dip something into something. Okay, chang chalu na. I dip the mango. I dip the mango in sorry with chili chong. Saw saw like it tngok khnia. Lop lue eh. Bal. Bal lop khe chili mate. Oh, saw ai lang lu. Okay, chili chong. Bal mate. Okay, chang piek da ye trai chet kư dip. Dips. Yeah, dip kư ចលក់ចលក់ខ្ញុំចលក់កន្សែងជាមួយទឹកអាយ it's deep យើងរៀន the tower អូខេ I deep dips the tower how tower with this water ដល់ខ្ញុំចលក់កន្សែងជាមួយនឹងទឹកក្តៅយេដើម្បីជូតខ្លួនជូតដែរហើយអូណូជូតដូចនៅសូរីជូតហើយតាត្រង់ត្រាជូតត្រៃអត់អូបាទសម្ងួតខ្លួននៅដើម្បីធ្វើខ្លួនឲ្យស្ងួតតែនេះយើងជូតនេះវិញជូតឲ្យសើមវិញហ្នឹងលក្ខណៈជូតឲ្យវានេះណាជូតខ្លួនឲ្យពួកយើងនេះពួកយើងពេលដែលយើងឈឺយើងចលក់ទឹកឲ្យយកមកជូតយើងវាមិនជូតសម្ងួតទេអាត្រៃអត់ឲ្យស្ងួតតែយើងប្រើត្រៃអស់ប៉ុន្តែនេះជូតមិនជូតទៅស្ងួតទេជូតទៅសើមវិញណាអូខេអញ្ចឹងចាំពេលជូតនេះបញ្ញាំសួរបន្តមកទៀតគឺ drink what is drink pop what is drink pop like this is the water this is water Yeah, this is water and this is beer. This beer. It is not about. Yeah. Not carabao, okay. So you eat the carabao or drink the carabao? Drink. Carabao. Okay, you cut carabao in what time? I coffee every day. Yeah, I drink carabao every day. Okay. I like teacher yeah. No good no good yeah, it is not good not no good you not can say no good but you can say it is not good I know it is not good okay one more word you have to learn the word and remember I will ask you to make the sentence one by one it yum okay the new student I would like you to make a sentence using the verb It. Hello, E. I don't want you to close with almost. When you close with almost, I don't know where are you. Okay. I would like you to make... But with almost, I don't know.
អញ្ចឹងដាក់ដាក់អញ្ចឹងខ្ញុំបើកទូរស័ព្ទមកទៀតដើម្បីស្ដាប់សលេងបាទបាទបើករណីអ៊ីនធឺណិតប្រាត់ដែរហ្នឹងអូខេបាត់បានប៉ុន្តែបើសិនជាអត់ដាច់ទេបើកមកទៅណាខ្ញុំក៏អញ្ចឹងដែរខ្ញុំនៅណាដែលអ៊ីនធឺណិតរៀង slow ខ្ញុំបិទឲ្យអូខេសូមបង្ការពីអ៊ីត1ទីទៀតខ្ញុំហៅម្នាក់វិញដើម្បីឲ្យច្បាស់ Hello អ៊ីតណាយ៉ាងស្រួលអ៊ីតហ្នឹងមកកណោដាក់អីដាក់ទៅអូគាត់ទៅនិយាយអត់ស្អីលឺ Hello it coffee itright coffee or tea coffee sorry eat right i eat right okay ខ្ញុំញ៉ាំបាយជាមួយខ្ញុំញ៉ាំបាយពេលព្រឹក I eat breakfast ខ្ញុំញ៉ាំអាហារពេលព្រឹក i eat breakfast i eat okay i eat dinnerយើងអាចជួងពាក្យ eat ហ្នឹងជាមួយនឹង have ក៏បានដែរ have breakfast បានដូចគ្នាណាហើយបើសិនជាអាច eat ខ្ញុំ eat អីតែម្ដងទៅខ្ញុំញ៉ាំសាច់ជ្រូកសាច់ជ្រូក Yeah Yeah I eat pork I eat pork with fish Right Okay ខ្ញុំញ៉ាំសាច់ជ្រូកបាយបាយខ្ញុំញ៉ាំបាយសាច់ជ្រូក I eat rice with pork វិញមកអញ្ចឹងចាក់ eat នេះអ្នកណាដែលចេះណាខ្ញុំគិតថាមកថ្នាក់យើងអ្នកណាក៏ចេះញ៉ាំដែរហើយក៏ចេះបកការរបៀបដែរតាមពីតបានរៀនអូខេថ្ងៃនេះនិយាយស្រួលស្រួលហាប់គឺអីគេមានមានហើយស្រួលស្រួលមែនតើហាប់គឺមានអូផអុកស្រួលទេដាក់មួយមើលមានស្អីគេឥឡូវមានសងសាណាផអុកខ្ញុំមានសងសាម្នាក់ដាក់មើល I have honeyអត់មានចាំឲ្យសងសានឹងអីគេហ្នឹងអត់ចាំសងសាគេមិនសួរអត់ចេះទេសួរគេមានសងសាអត់ណាមិនសួរ I have baby I have baby you can say honey you can say baby អូ honey honey you can say sweet heart but sweet heart I have wife ខ្ញុំទៅហាមបងwife អឺនេះអឺនេះអេបានអូខេឥឡូវយកពាក្យ honey ទៅភាសាចិនគេប្រើខ្លីៗខ្ញុំមាន honey ហើយ honey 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 honeyខ្ញុំមានមិត្តភក្តិស្រីម្នាក់ដាក់ទៅអានេះតម្រង present simple ចា present simple រៀនហើយហើយ present simple ខ្ញុំមានមិត្តស្រីម្នាក់ពាក្យមានអានេះហើយចាំមើលការចេញអត់ការចេញអត់នាមប្រកាសអអអទៅអង់គ្លេសទៅអីអត់រួចទេអានេះរយចាំបានគេចូលហាងអីគេចាំការធ្វើអីដល់តាមផ្លូវចង់មកផ្ទះកុំវិញឲ្យវិញទៅអត់ចេះទេជួយចាំអមជាមែនសួរអត់ចេះទេសួរចាំរហូតហើយបងអាយចាំជំនួយខ្ញុំសុំពេលមួយទឹកបាទសុំពេលមួយទឹកអូខេកាលពីមុនមកមកដាក់ជូនអត់មកទឹកទៀតសន្យាថាចេះអានជួយខ្ញុំសន្យាយ៉ាអូខេអរគុណអរសន្យាជាមួយខ្ញុំដើម្បីសន្យាអត់បានដូចតែខ្លាចតែគេហៅថាខ្មោចសន្យាអូខេយកប៊ីតវេយកប៊ីតវេយោប្រូមីសអូខេបត់សន្យា
គុំក្បត់សន្យារបស់អ្នក don't betray your promise don't betray your promise miss betray នេះក្បត់គាត់ក្បត់ខ្ញុំជាកិច្ចសន្យាណា betray ហើយ promise សន្យាជាកិច្ចសន្យាដូចគ្នាទាំងពីរហ្នឹងអូខេចាំគាត់សន្យាហើយណាជួយចាំគ្នាផងមកតិចទៀតគាត់នឹងអានឲ្យដាច់ខ្ញុំទុកវាឲ្យមកទឹកទៀតចាំមើលនៅហៅគាត់តាមម្ដងទៀតអានដាច់អើយកុំសន្យាប្រយ័ត្នខុសអូនណូអត់មានទេត្រូវតែសន្យានៅពេលដែលសន្យាហើយមានការតាំងចិត្តទោះបីជាមិនបានធ្វើដល់ 100% យ៉ាងហោចណាស់ក៏បាន 20-30% ដែរគ្រាន់តែយើងមិនបានធ្វើចាំមិនថាបើយើងមិនច្បាស់ខ្លួនយើងកុំសន្យាយេអាហ្នឹងការងារផ្សេងផ្សេងប៉ុន្តែការរៀនអូខេខ្ញុំចូលចិត្តឲ្យអ្នកសន្យាអញ្ចឹងអត់ទេខ្ញុំច្បាស់ខ្លួនឯងចាចាតោះជួយជួយគាំទ្រខ្ញុំខ្ញុំដឹងដែរសុំប្រអងអូខេ continue one more word lip អូខេអ៊ីមិនមែនទេខ្ញុំហៅអ៊ីតែម្ដងហើយខ្ញុំមិនចេះបាទអត់ដឹងឈ្មោះអីមិនមែនឲ្យតែប្រយោគពាក្យយ៉ាងស្រួលគឺហាប់តែហៅអត់លឺឥឡូវតែមកពាក្យជាមួយនឹងគេពាក្យ lip លេខយើងរៀនហើយមែនទេចាចាចេញអូខេតោះខ្ញុំចាចេញពីផ្ទះពីតែយ៉ាងម៉េចI live my home yeah I live my home ខ្ញុំចេញពីផ្ទះរបស់ខ្ញុំហើយចា yeah good I live my home I live my home ខ្ញុំចេញពីផ្ទះរបស់ខ្ញុំមែនទៅតាមអីគេណា follow my sweet heart ទៅតាមសង្សាររបស់ខ្ញុំអូខេអញ្ចឹង live មួយនេះគឺចាក់ចេញពីកន្លែងណាមួយខ្ញុំចេញពីធ្វើការ I live my works yeah my work អូខេ live me បាទ live ចេញពីខ្ញុំទៅ live me now live me now yeah live me now ចេញពីខ្ញុំឥឡូវហ្នឹងទៅលីបណាតែគេខ្ញុំមិនអាចចេញពីបែរនៅខ្លាំងខ្លាំងអញ្ចឹងយើងនិយាយមកលីបណាខ្លាំងណាស់ very noisy អូខេចាំពាក្យលីបនេះចេញទៅកន្លែងណាមួយណាយល់ឲ្យច្បាស់មួយពាក្យមួយពាក្យបកកាត់ប្រយោគមកហើយនេះមានប្រធានអត់នេះមានប្រធានអត់អត់អត់មានប្រធានទេចេញពីគេអាសាមកតែម្ដងចុះបើអ្នកចេញពីខ្ញុំណាហើយដែរ you live me now នៅពេលច្រើននៅពេលដែលនិយាយឲ្យគេខឹងអញ្ចឹងមិនចាំបាច់ដាក់អ្នកអីទេដាក់កាត់តែម្ដងពីព្រោះគេអាសាក៏នៅឈរតែមុខក៏អាចបកកាត់ទៅជាបញ្ញោបានណាគេតោះហ្នឹងហ៎យីដាក់តែម៉េចឈរហ្នឹងហ៎ឈរ stand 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 here stand here ឈរហ្នឹងstand over send over there អត់ចាំបាច់ដាក់ប្រធានចូលទេគេអាចសាប់យកតែម្ដងប្រើបានណាអូខេចាំសុំលុបណាអូខេលីដដូចជា easy ខ្លាំងណាឲ្យទៅកាន់បងលីមីដូចស្រាលពេកតោះបងលីមីចុំស្រាលស្រាលអូខេមកបងលីមីខ្ញុំមិនដែលអានសុភ័យទេ
អត់ចេះខ្ញុំនេះថាអត់ចេះមកពីបងមិនដែរអានសៀវភៅខ្ញុំមិនដែរអានសៀវភៅមិនដែរគឺមកហ៎នេះតាមលើបាទហើយទៅយកមែនអាយរីតបុកអាយ never read the box the book បាទចាំខ្ញុំមិនដែរអានសៀវភៅទេ never read the book the book បាទមិនដែរមែនទេបាទមិនដែរអូខេខ្ញុំមិនដែរស្រឡាញ់កណ្ណាម្នាក់ទេអាយ never love someone loves someone someone នោះនរណាម្នាក់នរណាមួយ never love someone អូខេតាមពុតពាក្យរបស់យើងគឺរីទីបណ្ដាចូលមកដល់ love គ្រូនឹងចេះតែមិនហ្នឹងអីយ៉ាខ្ញុំជួយមិនសូវស្រួលមិនមិនដឹងអូខេ sometimes someone okay thank you so wait one more word បងសានណា sit down yeah sit and down what is sit down មកពេលខ្ញុំហៅបង master na please stand up please stand up គឺផ្ទុយជាមួយ opposite with sit down អូរីតមិនបោះប្រែថាម៉េច and yeah read down read newspaper and cassette or read magazine and ទស្សនាវដ្ដី read ticket and សំបុត្រ read book and សៀវភៅ read mind and ចិត្តនេះណាអានេះ and ចិត្តឬមួយក៏ read mind មើលចិត្តគេបាននិយាយថាកំពុងតែមើលចិត្តអូខេខ្ញុំកំពុងតែមើលចិត្តបងលីម៉ៃចឹង I am reading លីម៉ៃ mind អូខេចឹង read mind ហ្នឹងគឺបាននិយាយថាអានអំពីចិត្ត mind ហ្នឹងគឺចិត្តមើលអូខេចឹងបាននិយាយថាអានអំពីចិត្តបាននិយាយថាកំពុងតែស្វែងយល់អំពីមើលចិត្តបាទមើលចិត្ត read mind ចឹងអាចអានបានច្រើនចឹង read មានច្រើនប្រភេទ read book read again again read magazine what is magazine my name ខ្ញុំប្រាប់ហើយហើយ no not cassette magazine ទស្សនាវដ្ដីទស្សនាវដ្ដី cassette គឺ new cassette new ព័ត៌មានសំទោស new cassette ហើយដល់ពេល paper គឺกระดาษដល់ពេលกระดาษព័ត៌មានគេហៅថាnew paper បាទ newspaper ដល់សារវាមានអក្សរនេះអញ្ចឹងគេអាន super newspaper new ព័ត៌មាន paper កដាសព័ត៌មានមកបានទៀតកសែតហើយ newspaper គឺកសែតណាហើយมันដាក់ new ក៏គេដឹងតែកសែតតែ paper ត្រាហ្នឹងគឺមកពាក្យថា newspaper ហ្នឹងឯងអូខេ paper ក៏ជាកសែតដែរនៅក្នុងមេរៀនរបស់យើងគេដាក់តែ paper ទៅទេអត់ដាក់ new ទេតែសំខាន់ទៅលើ newspaper ហ្នឹងតែបើសិនជាក្រដាសខ្ញុំសុំក្រដាសមកស្លឹកមកខ្លួនអូខេគូបានហាប់ក្បាលគេណែហាប់ក្បាលណែគូ I have a paper please paper please yeah ខ្ញុំសុំក្រដាសមកស្លឹកមកគូ I have a paper please
មិញហ្នឹងអាចនិយាយបានមួយទៀតគឺ can I have yeah pepper pepper បើដាក់ please ក៏បានដែរព្រោះ please ហ្នឹងលក្ខណៈអង្វរគេហ្នឹង can have pepper តែបើលក្ខណៈដូចលន់តួគេហៅមនុស្សដែលរំពួយឬមកកម្មការសុំខែអីហ្នឹងលក្ខណៈឲ្យតែជា formal គេអានេះអាលើអាលើ formal ណាផ្លូវការគេនិយាយបែបហ្នឹង could I have a pepper please សំរុំលន់តុំតែបើភាសាសាមញ្ញគេនេះ can have pepper បាទតែអានេះអាចគេអត់ឲ្យក្រោមនេះអាលើសុំគេគេនឹងឲ្យវាសុភាពឲ្យតែមាន could ចំណាមើលទៅcould I have yeah could I have តើខ្ញុំអាចសុំតើខ្ញុំអាចមានតើខ្ញុំសុំកាហ្វេមួយចានបានអីអឺមួយចានមួយពែនបានអី could I have អីគេ coffee yeah a cup coffee yeah could I have a cup of coffee okay yeah, very easy would be nice to learn let move to our what ចឹងមិនមែនគឺ stand up opposite bed stand up sit down sit down yeah down sit down okay ងសួស្ដីអ្នកនាងអង្គុយចុះ student sit down please student yeah then sit down please all student student all student សួស្ដីអ្នកនាង student please okay អង្គុយចុះក៏បានដែរ sit down yeah sit down please សូមអង្គុយចុះចុះអូខេកម្មករទាំងអស់គ្នាសូមអង្គុយចុះកម្មករធ្វើម៉េចគាំមើលអូ worker sit down please yeah សូមអង្គុយ worker sit down please worker ហ្នឹងគឺបាទបាទគឺធ្វើការដល់ពេលអ្នកធ្វើការគេហៅថាពលករហ្នឹងឯងចាអាអង្គុយហ្នឹងទីឈើបើសិនជាយើងប្រើជាមួយមនុស្សចាស់អីចឹងគឺចង់ពាក្យកោសលមិនថឹកមិនចឹងអាភ្លីអត់មានថាអត់មានភ្លីហ្នឹងគឺសុខសលអង្គុយចុះណា sit down please sit down please ចាំ sit down please sit down អូខេ sit down អូខេ please sit down please sit down please sit down អូខេសុំអង្គុយចុះ sit down please មួយណាក៏បានដែរadmin he គាត់ចាំ he ទេអាភាសាអញ្ចឹងភាសាកាត់ខ្លីៗមិនចាំបាច់បន្ថែមទេ sit down please sit down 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 អញ្ចឹង down down sit down please តែនិយាយ sit down down តែអាណាមុនក៏សំរុំដែរបាទអាស្រ័យលើយើងនិយាយអូខេមួយណាយើងមិនឃើញមួយណាមុនបាទ sit down please ដូចតែនេះអញ្ចឹងណាដោយតើខ្ញុំជា impression ខាង today I am free I am free today day ថ្ងៃហ្នឹងខ្ញុំ free បាទថ្ងៃនេះខ្ញុំតេបាទខ្ញុំតេថ្ងៃនេះថ្ងៃហ្នឹងខ្ញុំ free ថ្ងៃមុនខ្ញុំគិតលុយយ៉ា free បងឯងថៃណាបងសុកមឿនណាតង់នឿថាពេលយើងជួលគេបកប្រែអញ្ចឹងឯហ្នឹងគេហ្វ្រីដល់ពេលថ្ងៃមុនមកថ្ងៃមុនគេយកលុយអញ្ចឹងខ្ញុំសួរដល់ឯងហ្វ្រីឲ្យគេអូខេចាស់
គាត់តែលេងសាយតិចគេនិយាយយ៉ាងម៉េចសួរម្លឹងតិចលេងសាយទេខ្ញុំគាត់លេងសាយទេលេងចាគីបទីអូខេចាគីបគាត់លេងសាយខ្ញុំគាត់លេងសាយទេ I am just kidding yeah kidding ខ្ញុំលេងសាយជាមួយអ្នកទេ I am just kidding you I am បើខ្ញុំលេងសាយនេះខ្ញុំលេងសាយជាមួយអ្នកទេបើខ្ញុំគ្រាន់តែលេងសាយជាមួយអ្នក I am just Yes. ឥឡូវខ្ញុំលុបអាចាស់នេះមួយដើម្បីកុំឲ្យនេះឲ្យចាស់ថាខ្ញុំនិយាយសារជាមួយអ្នកខ្ញុំ kidding you ខ្ញុំនិយាយសារជាមួយអ្នកកុំប្រកាមខ្ញុំអី Don Don mind វិញយេអាម៉ាននៅក្នុងចិត្តមិនមិញហ្នឹង Don ហ្នឹងគឺមកពាក្យថា do អីគេច្រឡំ do does do not Don never mind do not ទៅជាDon, okay. Don man, not Don ever man. Don man me, come back, come back. I don't pay now. Man, I think I'm going to say, never. Never man. Never man, never can. Man, never can, man, never can. Never man. Chờ. What? Chờ, sao mùi chờ. Vì chìa biệt, rồi bọc nhóm đi chứ man, rồi bọc nhóm đây chờ mình. Yeah, man, rồi bọc nhóm đây. Man, rồi bọc nhóm đi kìa. Có thật đây không kìa.សេកខគ្នានឹងអាចាយ៉ាខគ្នាបន្តិចម៉ាញរបស់ខ្ញុំហ្នឹងអឺ it's mine អានឹងព្រោះដូចម៉ាញដែរជ្រើប៉ុណ្ណាម៉ាញខ្ញុំមិនសូវប្រើឬក៏មិញហ្នឹងហើយនឹង it's mine យ៉ា it's mine ជារបស់ខ្ញុំម៉ាញហ្នឹងក៏របស់ខ្ញុំដែរតើលោកម៉ាញនេះខាងក្រោយប៉ុន្តែបើសិនវានៅឈរខាងក្រោយគេប្រើនេះវាមានម៉ាយវាមានម៉ាញម៉ាញរបស់ខ្ញុំដូចគ្នាប៉ុន្តែអានេះបើសិនជាឈរនៅខាងក្រោយឧទាហរណ៍វាជារបស់ខ្ញុំម៉ានវាជារបស់ខ្ញុំអ្នកនរអរអាចដាក់ it my បានទេស្គាល់ទេបានឲ្យឈរខាងក្រោយណាតែបើឈរនៅកណ្ដាលកណ្ដាលឬមុខអីគឺដាក់បានឧទាហរណ៍ my my cat cat my cat ឈ្មោះរបស់ខ្ញុំវាមិនមែនឈរនៅពីក្រោយឈរនៅពីមុខឬឈរនៅពីកណ្ដាលបានចា I buy sorry I sold my car sell for come on I sell myអ่าខ្ញុំលក់ឡានរបស់របស់ខ្ញុំចាអត់មានដាក់ I sell my car ទេណាម៉ានហ្នឹងប្រើបានតែនៅខាងចុងទេចាំចាំនេះឥឡូវនេះចា It's mine យល់ហើយយល់អូខេអីគេទៅបើសំឡេងអឺអស់ហើយមានពាក្យមួយទៀតគឺអឺនិយាយក្រុមអានេះកុំប្រកាន់ខ្ញុំកុំនិយាយជាមួយខ្ញុំដល់អី Don't talk នេះដល់ talk កុំនិយាយជាមួយខ្ញុំ Don't talk with me Don't talk with me កុំនិយាយជាមួយខ្ញុំអូខេ Don't talk with me Don't speak with me កុំភាសាជាមួយខ្ញុំអីខ្ញុំមិនដឹងទេអូខេចឹង talk ហ្នឹងនិយាយគេយើងមាន3ពាក្យតាក់ទងជាមួយនិយាយហ្នឹងវាមានអីគេSay, you mean speak, you mean talk, you mean chat. Drop late chat, ok, yeah, done. Chat, make you again. Class. Man, try to take the chat, take some sanding. Chat, long time, I ban. Ying, chat, the ban, and snap the ban, okay. Chat to UK, chat to US.
អូខេចឹងពួកយើងភាគច្រើនយើងអានថាលេងឆាតលេងឆាតអូខេ play ឆាតគឺលេងចែកគ្នាឆាតឈើអាបានអញ្ចឹងនឹងដូចជាមាន speech មួយទៀតជា speech ចាំមួយទៀតអូនៅមានមួយទៀត speech នោះអនុសាសន៍អនុសាសន៍ហ្នឹងខ្លែងសន្ទរកថាអីណាប្រភេទបាទសម្រាប់ថា speech បានន័យថាវាជាអឺ speech ដែលគេរៀបហើយគឺអ្វីដែលគេត្រៀមនិយាយហើយហ្នឹងហៅ speech បាទសម្រាប់បាទ speech ដែរអូខេអញ្ចឹងវាមាន say និយាយ speech និយាយ talk ហ្នឹងមានហ្នឹងមានទៀតអូខេមានច្រើនទៀតប៉ុន្តែតម្រងការប្រើខុសគ្នាទៀតឧទាហរណ៍យើងវាប្រើគ្នាគឺយើងអាចប្រើពីរនេះបាន talk and chat talk and chat បាទតែបើសិនជាយើងនិយាយគ្នាខ្ញុំនិយាយជាមួយអ្នកអាចអីគេអាចប្រើពួកពីរនេះបាន I speak with you ខ្ញុំនិយាយជាមួយអ្នកណា I speak with you ហើយក៏អត់ឆ្លើយអញ្ចឹងអូខេតែប្រើមួយណាក៏អត់អីទេអត់បញ្ហាទេនិយាយវិភាសាបានដូចគ្នាការនិយាយគ្រាន់តែការនិយាយគឺនិយាយធម្មតាឯងខ្ញុំនិយាយជាមួយអ្នកតែបើខ្ញុំពិភាក្សាជាមួយអ្នកគឺឧទាហរណ៍យើងមានរឿងអីមួយត្រូវពិភាក្សាគឺយើង talk about អូគេអឺយើងកំពុងតែបច្ចុប្បន្នតាមមកអីគេតាមមេរៀនបាទ talk about evolution ពិភាក្សាមេរៀនរបស់យើង evolution talk about evolution we talk about evolution យើងកំពុងតែពិភាក្សាអំពីមេរៀនរបស់យើងគឺ talk ចឹង talk ហ្នឹងគឺពិភាក្សាគ្នាហើយជជែកលេងអូខេខ្ញុំជជែកលេងជាមួយនឹងអឺម៉ាក់របស់ខ្ញុំអាយ I mom I chat with my with my mom chat with my mom អានេះវិភាសាប្រធានមានប្រធានបទអីមួយនិយាយពីអីមួយមកតែបើអានេះគាត់ជជែកលេងតាពីចេះតែសួរតាពីទៅហើយនេះនិយាយធម្មតាអូខេអ្នកឯងនិយាយខ្មែរឬនិយាយបារាំងអូខេ you speakSpeaks. Yeah, you speak my own. My own. My own. Our friend. Our friend. You speak my own friend. Yeah, you speak my own friend. Okay, so, Anika, I'm going to talk to you about the name of the name. Okay. Friends. Next word. My pet is. I'm going to talk to you about the name.មើលបាទអ្នកទៀតដាលីមកហើយតាដាលីសួស្ដីលោកគ្រូសំតោយ៉ាអូខេដាលីចូលមកសួរមួយមែនដាលីទៅផ្សារមានបាននេះអឺមើលពាក្យនេះទេបងថាពាក្យហ្នឹងបោះថាម៉េចទេវ៉ាយអូខេអានថាវ៉ាយត្រូវហើយ what is why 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 នឹងវ៉ាញ់វ៉ាញ់វ៉ាញ់ស្រាយទីចាវ៉ាញ់ស្រាសរសេរចេះវ៉ាញ់អាយអានេះវាយអានេះក៏វាយដែរនេះវាយបោះសផ្នែកបោះសបោះសវាយអានេះវាយវាយវ៉ាន់វ៉ាន់ណវាយផវាយថខុសគ្នាដែរនេះវ៉ាយផវាយវាយវ៉ាន់វ៉ាន់អានេះវាយខ្ញុំអត់ចេះពាក្យហ្នឹងហងទីចាអូខេ you don't know the word why yesI'm sorry to say. នេះខ្ញុំវាយវាចោលហ្នឹងលុបលុបលុបបងអូវាយគឺជូតជូតយ៉ា
លុបគឺយើងប្រើពាក្យថា delete ហើយសម្អាតយើងប្រើពាក្យថា cleanclean ឬមួយក៏ clean តែពីរនឹងប្រើបានដូចគ្នា clear អហើយដល់ពេលមួយទៀតគឺយើងប្រើមួយនេះប្រើពាក្យថា why ជួយអត់គេឲ្យញ៉ាំអីហើយយើងមិនជូតមាត់ទេអញ្ចឹងយើងត្រូវ why យកមកអូខេខ្ញុំជូតមាត់របស់ខ្ញុំជាមួយនឹងកសែងពោះគោតែមកជួបឆេតមកជួបឆេតមកខ្ញុំឆេតប៉ាហើយ my why my ខ្ញុំសា my why my mouth with napkin ខ្ញុំសាយញ៉អឺជាដល់ napkin ទៅហើយសំដីមកជិះខ្ញុំឃើញក្នុងពាក្យនោះ teacher ចាពាក្យមេរៀននោះអត់តាមរៀនមេរៀនហ្នឹងអូខេខ្ញុំយកពាក្យកសែងពូកូសិនមកជូតមាត់សិនកសែងពូកូយករូមឯងបន្តែយើងយកវាមកជូតមាត់សិនចា Tower អូខេអូខេអញ្ចឹង iWay ខ្ញុំជូតឡានរបស់ខ្ញុំ iWay my car iWay my car ហើយចូលមើលបន្តិចមកមកឲ្យថាអត់ឃើញរូបភាពយើងអាចមើលពាក្យថា why គេអាចធ្វើអីគេបានខ្លះ you see in the picture why the car you run here you why your car ទៅជូតមាត់ why my mouth okay why the mouth មាត់នេះកាលនេះប្រព័ន្ធខ្ញុំចូលចិត្តចឹងមិនចាំទៅអីណាមុនមកខ្វាច់ថាខ្ញុំខ្មងដៃខ្មងដៃខ្វាច់ជូតជូតខោទៀតខ្មងដៃនេះចាំខ្ញុំជូតដល់ឡៃនេះកាវិញដល់ពេលមកដល់ផ្ទះវិញមកមានច្រាស់ទេដាក់អាចដាក់ញុកចឹងប្រុសប្រុសក៏គ្រិចតែអញ្ចឹងយេចំចំឃើញញ៉ាំច្របឃើញច្របភ្លាមមកអូខេអញ្ចឹង this គឺ why you why something អាច why គេបានទៀតជួបប្រជាបានអត់បានយេ why fruit why fruit នាងកំពុងតែជួបផ្លែឈើអ្នកណាដែលចូលចាំ She buying the fruit. Yeah, she is the fruit. Buying the fruit. ប៉ុន្តែបើឡើងបើយើងប្រើ present simple ធម្មតា She buying the Yeah, she buying the fruit. ឬមក she buy fruit. ហើយនាងជួបផ្លែឈើនាងជួបក្នុង She buy ស៊ីបាយយើងជូតផ្លែអូរេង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 ទីខាងចុងផងអូរេងស៊ីបាយអូរេងយេអូខេអឺជួយជូតក្រូចញ៉ាំមួយមកហើយបកផង Can you អូខេចន្ទ្រាចាំទៅជួយជូតក្រូចញ៉ាំមួយមកហើយបន្តមកបកផងដឹងទេតើអ្នកអាចជូតក្រូចឲ្យខ្ញុំមួយបានទេ Can you why Can you why me Can you why me
Can you buy me an orange? Yeah, can you buy me an orange, please? Okay. How about we pong and? And peel it. Peel boss bỏ cho nhỏ. And peel it. Hai boss bỏ về phòng. Nhông. Ok, chẳng. Riêng mơ với nó, riêng xe là tuần này. Chẳng peel cái bỏ sẽ bỏ cho nó. Peel sẽ xây mấy trăm ấy. P-E-L. Ok, peel fruit. Bỏ fly chứ. Peel fruit. Peel fruit bạn bỏ hết. Bạn bỏ fly chứ. Các bạn bỏ các bạn này, ao ta nhớ lắm, ao ta thua ao sẽ bỏ chính cái hai tập peel được nó. Mình thả pra ấy các bạn này. Ta làm ra các bạn, ta đây các bạn này. Ok, next word. Châu lâm an niếm. Ngày này, bác cát phải dựng bàn sao mình thích hai nè. Đài là offset active. Trong khi ông thua active mình thích nó, nó bị đại active mình dựng cho chẳng. Có cái thay active đấy, các bạn nhé. I don't know. Active. Active, active student. Yes, sasakam. Sasakam. Active này chỉ có là niềm nhóm sakam khác nè. I am active. Test. Còn sakam khác nè. He is active. Okay. Chẳng active nó cứ phương sạc cam và phép ấy nâng là phần tay này active bản thân này cứ bản này là sạc cam, đa sạc cam, active student, sạc đa sạc cam còn dây tràn và xua tràn, xua ngon tràn nâng we call active. Ok, lấy cho một đón nào một đón dương chết nào một chết dương nâng sao bóng bạc khát vô bóng bạc đá lấy vô niêm nâng the first word it is bay one bacon. Yeah, bacon. Bacon sạch, ăn sạch cái hay gì? Sạch cái gì không? Được không? Yeah, bacon. Nên nó thông nhắm bacon quá. Sạch thẳng rồi. Bacon nó sạch từ vô từ từ chuyên chuyên mà. Bạn, dì luôn tới ở bacon nó chỉ sạch đây. Sạch, bà tia, chỉ nó hai phía chấn, chỉ sạch bay chôn. Hay sạch chữ kết hợp phải cô thể chia sạch chữ. Sạch chữ nhóc lọc phơ đâu được các bạn. Cái do màu này, cái do màu chất chân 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 chân. Bỏ sắt bỏ tia chấm mà lúc rồi. Ba bỏ tia sắt. Bỏ tia sắt chiên. Bacon đang chi tầng ngoài đang hơi viên. Bỏ tia bỏ tia hơi này. Tại bà tân chi sắt chú đu càng đo là món kia gì kìa. Họp. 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 Cái này nha. Họ đây sắt chú đu càng mà đoàn á. Sắt. Họp là nó cứ sắt bay cho ăn hơi chân đất chân đất. Hãy này cứ phóng sạch lúc, đọc bê sạch cố cứ Bịp. Sao ta sạch sao ta bịp. Ok, đọc bê sạch trái cứ giặt hòa khơi. Chết đọc bê trái chứ mà chết sạch trái phóng, ai riêng phóng. Ok,
អញ្ចឹងយើងប្រាពាក្យថា fish ហ្នឹងមកគឺត្រីហ្នឹងហើយហើយដល់ពេលចង់ចេញគឺយើងអាចប្រាបានណាខ្ញុំញ៉ាំត្រីជាមួយបាយមិនមែនញ៉ាំមិនមែនញ៉ាំត្រីរស់ទេគឺញ៉ាំសាច់ត្រីហ្នឹងហើយហើយបើយើងចង់ញ៉ាំសាច់ត្រីហ្មងយើងដាក់មីតពីក្រោយទៅមីតហ្នឹងសាច់ទាំងអស់សាច់ឯងក៏ជាសាច់ដែរឲ្យតែសាច់គឺមីតទាំងអស់សាច់មនុស្សក៏ចឹងដែរមីតមីតសាច់កណ្ដុរមានឲ្យស្គាល់សាច់កណ្ដុរវាយទៅម៉ៅមីតម៉ៅមីតយ៉ាយ៉ាសាច់សរសៃខោនេះអានដល់ហើយមើលទៅលោកកណ្ដុរមករេចហ៎ teacher អត់ហូបសោះហ្មងអត់ហូបសោះហ្មងអូអានណាអូអត់ឃើញរួយកណ្ដុរទៅថ្នោតជួត្រូវគ្នាណាអូខេនៅវៀតណាមចូលចិត្តញ៉ាំខ្ញុំញ៉ាំម្ដងអញ្ចឹងចឹងប៉ុន្តែតូចតូចយ៉ាងហ្នឹងឯងកូនកូនកូនកដខែនៅខែ4គេចូលស្រូវនៅក្នុងញ៉ាំណាគេប្រមូលផលស្រូវប្រមូលផលស្រូវអូយផ្អែមហ្មងទេចើបាទខែកដខែកណ្ដុលមាននេះណាវាកូនណាដល់ពេលមកមករុំបាត់ហើយកូនគេខ្វាមកកំហងខោអងាលហើយគេយកមកខអូយហើយគាត់មកខោខ្ញុំឲ្យហូបខ្ញុំដាក់មួយម៉ាត់មកដូចនេះចឹងដូចអមិនញ៉ាំមែនញ៉ាំទេដូចអាឈីនៅជាប់នេះហ៎អាឈីនៅជាប់អឺឈីភីហ្សាហ៎បាទដូចគ្នាវាបាត់ចេញមកទៅដោះគោមកជ្រែកអើយតាមមកចុងមកចុងនេះមានវើនេះមកដាក់មកអើតាំងពីដើមមកស្បត់លេខហ៊ានហូបទេអត់បានគួតពេញហ្នឹងខ្ញុំហូបជួយឲ្យនឹងសាច់ឆ្មាមួយដឹងអត់ដឹងគេមានសាច់ប៉ែសាច់ជាមានណាគេដាក់ប៉តមកណាអូខេអឺតមកទៀតអញ្ចឹង bacon ហ្នឹងគឺសាច់ជ្រូកចំណិត3ជាន់ហ្នឹងណាហើយមួយទៀតគឺចានគោមចានកឡូង bowl bowl អូខេបងអត់ដែលមិនមានរៀនចាស់ទេអាហារពេលព្រឹក breakfast រៀនហើយទាំងអស់ cereal រៀនហើយដែរ cereal អាហារសម្រាប់ពេលព្រឹកហើយជាគ្រាប់ធនជាតិទេមិនមែនជាអឺផ្សេងណាវាជាគ្រាប់ធនជាតិដើម្បីហើយវាជាទូទៅញ៉ាំលាយជាមួយនឹងទឹកដោះគោបាទទឹកដោះគោនឹងចុងកាហ្វេគាត់ញ៉ាំទៅបាទកាហ្វេវាមិនមែនស៊ីរៀលទេហើយទៅយកមកនំមួយចប់ខ្ញុំហាក់ពីដែរណោអូជិះស្នាប់ពីនំផ្សេងនេះគឺ snake មួយ snake មួយ snake ខុសគ្នាបើ snake មួយ snake មួយតែថា snake តែម្ដងទៅកុំឲ្យច្រឡំគ្នាបាទតែអានដូចគ្នាមួយទៅជាពោះទាំងពីរហើយគេខ្ញុំចង់ញ៉ាំនំដល់ពេលមិនទៅញ៉ាំនំខ្ញុំចង់ញ៉ាំពោះI want to eat snake ton amoy na snake jam mai snake ta pu ke chmuoy na so ai ke s n n a k e a hai cho ha samran click hai a ha samran chmuoy mai ke snacks yeah snake and snack snake សាពោះយ៉ាងអូខខ្ញុំយូរទៅលេងនេះដែរ
នេះ snack អសរ CK ចង់វិញបាទ snack នំផ្សេងផ្សេងណាស្នាក់នេះនំផ្សេងផ្សេងឲ្យតនំគឺស្នាក់ទាំងអស់នំកញ្ចប់នំអីហ្នឹងតែដល់ពេលខ្ញុំចង់ញ៉ាំនំកញ្ចប់តែជា I want to eat snacks អានេះយើងអានស្នាក់បាទស្នាក់តែម្ដងទៅកុំឲ្យច្រឡំគ្នាបើយើងអានសម្លេងអេវាថាស្នាក់ស្នាក់ស្នាក់ហើយស្នាក់ដល់ពេលអាភាសាពួកគឺ snake snake yeah I want to eat snake no nice snake នេះខ្ញុំធ្លាប់ជួបពួកអាចគេហៅថាពស់អីគេហនុមានខ្ញុំជួបម្ដងតែដោយសារមកចង្រៃទៅលេងភ្នំតែលេងភ្នំហើយនិយាយថាមកតែជួបវាដល់ពេលជួបជួបមែនជួបម្ដងពីរហ្មងគេហៅពស់ហនុមានក៏ទុយពណ៌ក្រហមមកដល់ទីប្រេងជាបាទនៅក្នុងភ្នំបានមកចង្រៃកាលហ្នឹងនាំស្រីស្រីទៅទៀតដល់ពេលចឹងមកបោមាត់ចង្រៃទេ teacher បាទរំដោះស្រីចេញមកមុនថាបើទុកស្រីស្រីយ៉ាអ្នកបរោះទៀតអានេះមុននេះតែស្ទើររំដោះទៀតមើលទៅចូលជាមួយលោកផងមែនទេបើសិនជាយើងអត់យកគាត់ចេញណាមួយថ្ងៃមកល្ងាចចេញឲ្យរួចទេពីព្រោះដើរទៅដល់អាក្រែងរូងភ្នំហ្នឹងឃើញពស់មួយនៅលើភ្នំតែម្ដងដល់ពេលចឹងឃើញនាំគ្នាចេញវិញឃើញអ្នកអស់គ្នាគឺអ្នកនេះដល់ពេលចេញមកវិញទៅខ្ញុំនិយាយថាសំណាងឯងនៅមុខបើនៅក្រោយបើសិនជាជួបនៅក្រោយមួយទៀតចប់ហ្មងយើងដល់ពេលដើរមកដល់ក្រោយនៅជាប់ដើមឈើអាផ្លូវចេញហើយផ្លូវចេញប៉ះមកបន្លោះខ្លួនមកបន្លោះខ្លួនមកផ្លូវយើងលោកចូលព្រៃចូលក្នុងភ្នំដល់ពេលហ្នឹងអារម្មណ៍មិនដែរ teacher ហើយពស់ហ្នឹងនៅឆ្ងល់អញ្ចឹងហើយស្រីស្រីអត់ឃើញទេហើយខ្ញុំក៏រុញទៅមុនទាំងអស់ឲ្យស្រីស្រីទៅមុនទាំងអស់ក៏អត់ឃើញអញ្ចឹងក៏លឿនបាទបើឃើញហ្នឹងក៏រត់ទៅលឿនហើយដល់ពេលមក2 3នាក់ណាខ្ញុំប្រាប់ថានោះមើលនៅជាប់ដើមឈើគេអត់ក៏ឆ្ងក់ឆ្ងក់អញ្ចឹងអារម្មណ៍នៅនោះមួយនៅមុខមួយមានអារម្មណ៍ថាបងឲ្យឆ្លងផុតឲ្យឆាប់ឆាប់ហ្នឹងមកចង្រៃហ្នឹងក៏រួចខ្លួនមកអត់មានបញ្ហាដែរហើយមកដល់ចេញមកក្រៅលោកតាក៏ថាហ្នឹងគេហៅពស់អនុមានបងគាត់មួយដែរគាត់ចាត់ប៉ាច់ទៅយកទៅពេទ្យអត់តាន់អត់លួយដៃនឹងចោលតែម្ដងចាក់អត់លួយចាក់អត់លួយអាខៀវហ្នឹងឯងទេបាទអាខៀវហ្នឹងចាក់គឺក្តៅខ្លាំងបាទសិនជាអត់កាត់និយាយរួមចាក់គឺកាត់ហ្មងទុកតាមកប្រហែលជាមួយនាទីវាអត់លួយតែនេះដាច់សរសៃតែអីអស់អូខេអឺបន្តមកមេរៀនបន្តិចតែមិនទៅឲ្យ stress ពេកអឺ sorry egg what is egg egg សុតតយ៉ា egg គឺសុតយ៉ាងមកថាប្រមន់ពងទីហើយបោះថាពងបោះទៅមិនតែកុំបោះថាប្រមន់ពងទីពីព្រោះអឺប្រមន់ពងទីគឺយើងchicken egg chicken egg duck egg chicken egg គឺ fried egg chicken egg គឺសំមាន chicken egg duck egg ពងទាជាពងក្រួចពងអីពងក្រពើអញ្ចឹងទៅពងក្រពើគឺអឺ crocodile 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 ដាវគេយើងអាចដាយដោយសារតែវាមានអសអ៊ីនេះខាងចុងពេកហើយក៏ក៏ដែរអូខេក៏ក៏ដែរអេកកពើនេះនរណាម្ដាឃើញមើលថាគុំខ្ញុំមកយ៉ាងអូយបងកពើអញ្ចឹងតែកពើបងតាមពាក់កដាលហុកអីទៅស្គាល់ពងកពើបើដើរចំហុកតាមមាត់កពើមិនកំពងតាមមាត់ហ្នឹងមិនដឹងហ្នឹងដែលលេមែនទេវាលេតែ
អត់ដែរតែណាមាត់នៅក្នុងមានពងអានេះវាលេបពងផ្សេងទៀតតែមិនមែនពងវាផងណាអូខ្ញុំស្មានលេបពងខ្លួនឯងខ្ញុំមិនមែនកពើណាលោកកូនចាប់ទៅគូទីពងកពើបាទដឹងថាអីទេតោះខ្ញុំទៀតកុំតែខាងក្រៅឆ្លានពេកអឺលោកគ្រូចេញក្រៅមេរៀននេះច្រើនណាស់ហើយដូអៅ lesson ក្រៅមេរៀនអូខេ go out of lesson ចេញក្រៅចាក់ក្រៅមេរៀនអូខេ what is fog everyone fog fog នឹងគឺសក់សំសំសំអូខេចុះបាទសិនទៀតបើផ្ទុយពី fog វិញគេគេញ៉ាំបាយស្ពូនស្ពូនស្ពូនសាមីតែមួយសំមួយស្លាប់ព្រាស្ពូន and fog fog is សំស្ពូន is ស្លាប់ព្រាយ៉ាង good and now we have already កំបាត់កំបាត់ it is easy for youអឺខែបើសិនជាគាត់ទៅបោះអត់ប្រហែលទេតែបើយើងយកទៅប្រកាសប្រយោគអាហ្នឹងអាចបាទអូខេអឺខ្ញុំញ៉ាំបាប៊ីឃ្យូដោយប្រើនឹងដោយប្រើសងកំបាត់ហើយហ្នឹងស្លាប់ព្រាបាប៊ីឃ្យូហ្នឹងបាប៊ីឃ្យូតើទីចាបាប៊ីឃ្យូសងលេខក៏បាប៊ីឃ្យូដែរនេះបាប៊ីឃ្យូទូបាប៊ីឃ្យូទីចា please speak again ខ្ញុំញ៉ាំបាប៊ីឃ្យូដោយប្រើសងស្លាប់ព្រាហើយហ្នឹងកំបាត់I eat barbecue by fox and spoon and knife. When play a teacher. Okay. I eat barbecue by using fox. ប្រើប្រើព្រិចព្រិចព្រាកប្រើមួយ fox គឺសម and spoon spoon ចានតំណមួយទៀតចានទៀត plate plate ចានគោមបូលបូលអូខេហើយអាចចុងក្រោយគេយើងប្រើ and កបិត and knife knife អូខេនៅខ្លះមួយទៀតចង្កេះចង្កេះ chopstick ណាចង្កេះ chopstick អូខេ chopstick រៀនហើយហើយរៀននៅមេរៀន phonics រៀននៅមេរៀន phonics កាលហ្នឹងនិយាយអំពីចង្កេះហើយចង្កេះខ្ញុំចាំបានអត់មានទេលោកគ្រូមានរៀនហើយគ្រប់ឲ្យហើយដែរខ្ញុំមកបានចូលរៀនខ្ញុំមើលវីដេអូដែរតែអឺមេរៀនហ្វូនិចកាលហ្នឹងខ្ញុំបញ្យល់ច្បាស់ណាស់ខ្ញុំបញ្យល់ថាចង្កឹះហើយចង្កេះខុសគ្នាតែមេរៀនហ្នឹងហ្នឹងណាចាបាទអូខេអញ្ចឹង it is chopstick មួយទៀតគឺ lip do you know lip it is lip lip it is បបោមាត់បបោមាត់បបោមាត់Okay, your lip. One more word. It is mouth. You know mouth? Mouth. I saw you. When you are drinking the coffee, you use mouth. Sometimes you drink the glass. But the glass is... so the glass, no... Half. Remote doesn't have the arm. I mean, that's it. Pen, teacher, pen. Nicola. Kale. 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 Mark. Bạn đi. Cao và nó mới chụp phê à? Bạn, dân anh dễ thả cao cà phê, cao office, rừng mua cao cao thơm mò.
កែវថ្មយេថ្មដូចគ្នាហ្នឹងចាអេអានោះកែវមិនថ្មទេកន្លះមិនថ្មណាកញ្ចក់នោះកែវកញ្ចក់យេកន្លះកន្លះហ្នឹងគឺប្រែថាកញ្ចក់ដល់ពេលយើងអាចប្រើបានកញ្ចក់ក៏បានតែកែវក៏បានដែរតែកន្លះនេះគឺកញ្ចក់វ៉ែនតាទៅជាវ៉ែនតាអូខេនារីវ៉ែនតាដូចយើងផងនិយាយគឺអាចថា lazy girl បងខាងណាបងខាងណាគាត់ហៅដាលីអីនិយាយវ៉ែនតាអូខេone more word napkin napkin you can pronouncenapkin ហ្នឹងគឺកន្សែងដៃទីជើកូនកន្សែងយេnapkin let me check for you yeah ចឹង napkin នេះគឺ napkin ជា a small square piece of cloth or paper ចឹងវាអាចជាក្រដាសអាចជាកន្សែងវាអាចជាក្រដាសអាចជាកណាត់ខ្លោសហ្នឹងណាដូចអាកណាត់គេដាក់លើចានមុនគេញ៉ាំអីគេទីបាទអញ្ចឹងអាហ្នឹងគេហៅថា napkin អាខ្លះគឺជាក្រដាសអាខ្លះជាកណាត់អូខេអញ្ចឹងគឺហៅវារួមទៅគឺកន្សែងឬក៏កណាត់ជូតអីផ្សេងៗហ្នឹង napkin បាទអានេះគឺជាកណាត់នេះប្រភេទនេះប្រភេទកណាត់ទេប៉ុន្តែយើងទៅញ៉ាំអីគឺវាជាប្រភេទក្រដាសនេះអានេះក្រដាសហ្នឹងនេះគ្រាប់យើងញ៉ាំនេះយើងចូលទៅញ៉ាំភីសាគេទ្រាប់មកគឺជាក្រដាសទេមិនមែនជាកណាត់ទេអូខេអញ្ចឹងទាំងអស់ហ្នឹងសុទ្ធតែជា napkin ទាំងអស់ napkin ដោយសារតែវាអានជាមួយអក្សរផណអេផណេបហើយខ្ចីអក្សរភីហ្នឹងមែនកអ៊ីណាkin โอเคយើងអានទៅ napkin napkin យើង napkin យើង napkin វិញ napkin paper ប្រើបានពីរបាទ paper ធម្មតាគឺក្រដាសប៉ុន្តែនៅក្នុងន័យនេះយើងអាចនិយាយបានក្រដាសក៏បានព័ត៌មានក៏បានដែរពីព្រោះ paper ក៏អាចនិយាយសំដៅលើព័ត៌មានបានដែរនៅពេលយើងនិយាយថា newspaper នោះបាទa newspaper ហ្នឹងគឺព័ត៌មានចំទួតែម្ដងប៉ុន្តែគេអាចសរសេរកាត់បានគេអាចសរសេរកាត់បានដោយសរសេរត្រឹមតែ paper យ៉ាង paper នេះប្រែបានព័ត៌មានផងប្រែបានក្រដាសផងប៉ុន្តែបើអាស្រ័យទៅលើន័យបើន័យគេនិយាយអំពីព័ត៌មានយើងប្រែថាព័ត៌មានប៉ុន្តែកាសែតប៉ុន្តែបើន័យគេនិយាយអំពីក្រដាសយើងប្រែថាក្រដាសអាស្រ័យទៅលើនៃប្រយោគណាធ្វើចាក់ពាក្យញូតែមួយម៉ាត់ញូគឺព័ត៌មានព័ត៌មានបាទបាទបើសិនជាអត់អេសថ្មីអត់ញូថ្មីបាទអត់អេសគឺថ្មីអេសថ្មីដាក់អេសព័ត៌មានបរិយបាទដូចអានេះចឹងរូតល្អរូតមានអេសទំនិញទៅពេកាហ្វេលោកលោកអូជើងមួយគាត់បដោយព្រះចាស់បាទលោកអូជើងមួយពេញព្រះគាត់ទៅជាព្រះអីគេគេហៅយីគេជាយ៉ាអត់ទេអូខេ
God bless you. ធ្លាប់លើហើយខាងនេះហ៎ខាង Christian. Yeah, ខាង Christian God bless you. ព្រះជាម្ចាស់ហ្នឹងអីណាទេហើយដល់ពេលយើងវិញអត់ប្រើ God ទេយើងប្រើពុទ្ធវិញគឺយើងប្រើ Buddhist. Buddhism. Yeah. Buddhism. Buddhism. Yeah, Buddhism. អ្នកកាន់ពុទ្ធសាសនា God នេះភាសាសំដៅទៅលើតែ Christian.អូខេនេះស្ពូនណាជួបហើយបាញ់មិញស្ពូនស្លាបព្រាស្លាបព្រា and table what's table តុកតុកញ៉ាំបាយអូខេអឺសុំអ្នកណាម្នាក់សិនដើម្បីតែងប្រយោគមួយមិនយើងចេះពីអស់ហើយអស់សំទោសនៅខាងនេះ3ទៀតធីអីគេទាំងអស់គ្នាធីនឹងតែហើយថោហើយគេនំថោនឹងអាំងនំប៉ាំងអាំងដល់សាជានាមជានាមគឺនំប៉ាំងអាំងចុះប្រាប់អាំងនំប៉ាំងToaster. Yes, toaster. ណៃសុតពណ៌ក្រហមចាំប្រៃគេ Yeah. គេអាសុតពណ៌សអាប្រៃពណ៌ស Why? Okay, do you like why? Do you like why or young? I like young. Okay, you like young. Good. Okay, សុំម្នាក់មកប្រយោគពីប្រយោគមកក្រោមមួយទៀតអានប្រយោគហ្នឹងមែនទេចាអត់អានប្រយោគទេឲ្យតែងប្រយោគនេះប្រហែលជាជួបគ្នាថ្ងៃច័ន្ទយើងអានបកប្រែហើយនឹងស្ដាប់ហើយសរពីប្រហែលគឺតែងប្រយោគឡើងវិញទាំងអស់សាំថែមគេទាំងអស់គ្នាជួនកាលពេលខ្លះអឺមកត្រាអូខេជួនកាលពេលខ្លះម្ដងមកកាលខ្ញុំជួនកាលអឺគេងម៉ោង12អាយ3 time hi sometime sleep and sleep well clock yeah ខ្ញុំជួនកាលគេងម៉ោង12អាយ3 time go to bed at 12 o'clock អូខេខ្ញុំនិយាយខ្មែរម្ដងមកកាលដែរអាយ3 time sleep hi sometime speak ខ្មែរអានេះតែមួយម្ដងមកកាលហើយនឹងជួនកាលពេលខ្លះនៃដូចគ្នាណាយ៉ាច្រឡំវិធីនៃខ្មែរមកគឺដូចគ្នាវិញបាទបាទម្ដងមកកាលបែរតាពេលខ្លះបាទខ្លះមកណាជួនកាលពេលកាលម្ដងមកកាលបាទជួនកាលម្ដងមកកាលហើយប្រយ័ត្នលោកគ្រូបកច្រើនហើយញ៉ាយតែមួយតែបកណាបកទេអូខេអឺមួយទៀត a little bit ខ្ញុំចង់បន្តិចបន្តួចបន្តិចបន្តួចអាយខ្ញុំចង់លេបបន្តិចបន្តួច I know English a little bit Yeah I know English a little bitខោបៀបខ្ញុំចេះអង់គ្លេសមកកញ្ញិតដែរចាហើយណាស់ក៏ចេះ Hello មួយដែរចាចេះ Yes no okay ចាំហើយចាចាគេនិយាយអីមើលតែតំណងមើលតែសលេងនេះ No ខ្ញុំទៅអត់ចឹងខ្ញុំនិយាយអង់គ្លេសដំបូងខ្ញុំនិយាយបាទទេខ្ញុំស្រាប់គេបានខ្ញុំអត់ដែលអនុវត្តដល់ពេលអញ្ចឹងទៅស្រាប់គេបានទេអ្នកនរគ្នារៀនអញ្ចឹងហើយអនុវត្តទៅស្រាប់គេបានដែរតើរៀនជាមួយនឹងជនជាតិអត់ទៅស្ដាប់ជាមួយជនជាតិបរទេសមួយក៏រៀនជាមួយជនជាតិបរទេសស្ដាប់អត់បានទេដបងប្រហែលជា3 4ខែបាត់ស្ដាប់ទៅយល់ថាគេនិយាយអូភាសាគេនិយាយគឺចឹងដបងឡើយគឺប្រហែលស្ដាប់មិនដឹងគាត់និយាយស្អីទៀតដល់តែពួកយើងរៀនកូរ៉េហើយទៅកូរ៉េដបងចឹងមានអារម្មណ៍មិនដែរអឺពីនោះដល់តាប់ចូលតយូរកន្លះឆ្នាំអីចឹងទៅស្រមជាមួយនឹងជនជាតិគេអូយល់គេនិយាយថាអីខ្លះអត់ដែរបាទអត់ដែរនិយាយយ៉ា
អូខេឡើយយល់បកប្រែតែមួយខ្ញុំអឺណូប្រែបានច្រើនណូខ្ញុំឆ្លប់ប្រាប់ម្ដងយល់យល់យល់យកយកផ្នែកក្រហមអឺសុតក្រហមគេហៅថាអឺគេហៅសុតផ្នែកក្រហមអញ្ចឹងណានឹងប្រែទៅសុតផ្នែកក្រហមហ្មងផ្នែកក្រហមបាទក្រហមបងក្រហមបាទបងលឿនគឺតាទុតិលទុតិលអីតែមែនតែនមានកងកងចេះតែថាតែចឹងស្អីតែគាត់គេគេហៅថាខ្ញុំធ្លាប់និយាយកផ្លែងមួយគេអឺមិនខ្លាចផ្លែងអាពងហើយសុបហ្នឹងនេះខ្ញុំមិនដែលឃើញគេទៅផ្សារអីញ៉ាំទិញសុបផងមិនឃើញញ៉ាំទិញពងមកញ៉ាំទិញសុបអឺអីឡូវសាររបស់នេះមកតិចខ្ញុំអាចបកការបញ្យោគបានតិចតួចដែរបញ្យោគគឺ ten sentence I can sentence ខ្ញុំអាចបង្កើតរៀនហើយហើយ make ខ្ញុំអាចបង្កើតបញ្យោគពាក្យ make នឹងប្រើបានជាមួយនឹងដែរតែចាំមិនបានតែធ្វើមហូបធ្វើអី make ស្អីក៏បានដែរmake I can not got it teacher I can ខ្ញុំមកតននេះខ្ញុំគ្រាន់តែឲ្យពាក្យតែខ្ញុំមកតនរៀនណា I can make I can make sentence ខ្ញុំអាចបកប្រយោគខ្ញុំអាច make sentence a little bit I can make sentenceโอเค3ท่าก็บ้านจองดา3ท่ามาจ้ะไอ้ยังสหายประตูได้ครูจุ๊บเปียบิดตะเต้บ่ทำไมบิดตะเต้คําเอ๊ะ sorry บายบันคําบิด1นี้คือไวหังบิดไวสมโตบิดไวสมโตอัดเลยบิดไวใส่เจ้Let me check the word bit. Bit ដូចគ្នាតែ bit ទៅទេប្រែថាម៉េចខ្ញុំក៏អត់ចាំដែរ check មើលឲ្យប្រែគ្រប់ឈប់ជួគ្រប់ណាតែអត់ចាំ bit amount a small piece would you like a bit harm ហើយតែបន្តិចតរែណាបង bit នេះមិនបន្តិចដូចគ្នាហ្នឹងបន្តិចបេតនឹងបន្តិចដូចគ្នាបងអាបេតតទៅពេលកាន់តែតិចទៅ a little bit កាន់តែបន្តិចទៀតណាបងដាក់សុំបាទ time little ទៅវាទៅតូចទៀតតូចជាងបន្តិចនឹងទៀតអញ្ចឹងវាទៅតូចទៅអូខេអញ្ចឹងថ្ងៃនេះគឺគ្រាន់បានសិក្សានៅពាក្យមេរៀនទី10របស់យើងនេះហើយស្អែកសុំទោសណាស់ស្អែកជួបគ្នានៅថ្ងៃ Monday យ៉ាស៊ីអូនហើយខ្ញុំនឹងសួរឲ្យប្រកាសបញ្យោគបើថាដោយសារយើងបាំងថ្ងៃសៅរ៍អាទិត្យអញ្ចឹងសូមឲ្យយកកិច្ចអាស័ព្ទនៅប្រយោគសូមយកឥឡូវកុំឲ្យថាយើងនេះណាគឺយើងយកកិច្ចអាស័ព្ទនៅក្នុងហ្នឹងហើយប្រធាននៅក្នុងហ្នឹងនាមនៅក្នុងហ្នឹងកិច្ចអាស័ព្ទនៅក្នុងហ្នឹងហើយនៅពាក្យផ្សេងផ្សេងទៀតយកមកបង្កើតទៅជាប្រយោគឲ្យបានម្នាក់ចំនួនតែ3ប្រយោគបានហើយ
អូខេតើ3ប្រយោគបាននេះរកពីព្រោះថ្ងៃមុនយើង9 10ប្រយោគហើយកុំឲ្យថាច្រើនច្រើនពេកលើ3ប្រយោគម្នាក់3មកអ្នកនរគ្នា3ប្រយោគថាខ្ញុំកែច្រើនយកមួយណាលោកគ្រូយកកាយសាយកទៅក្នុងមេរៀនហ្នឹងអូទីចក្នុងមេរៀនហ្នឹងបានហើយកុំយកឲ្យក្រៅអីហើយបង្កើតឲ្យវែងក៏បានឲ្យខ្លីក៏បានអាស្រ័យទៅលើសមត្ថភាពឧទាហរណ៍ខ្ញុំអឺអង្គុយញ៉ាំអាហារជាមួយនឹងម្ដាយរបស់ខ្ញុំ I sit down I sit down at the table to eat with my breakfast with my mom yeah ខ្ញុំអង្គុយនៅលើតុកអង្គុយលើកៅអី I sit down at the table នៅក្បែរតុកនោះតុកមិន chair ពីខាង chair អី on the chair បាន I sit down on the chair ខ្ញុំអង្គុយលើកៅអីអង្គុយលើតុកហើយតុករយ eat right លើកៅអីOkay with my mother yeah to eat breakfast with my mom អញ្ចឹងដែរដើម្បីញ៉ាំអាហារពេលព្រឹកញ៉ាំម្ដាយរបស់ខ្ញុំរួចមួយឲ្យធ្វើពីរទៀតអូខេអញ្ចឹងតើអ្នកនរគ្នាអ្វីដែលត្រូវធ្វើទំនួលអត់អត់ទេប្រហែលប្រយោគលោកគ្រូតាមបាច់ប្រយោគបានហើយមិនបាច់បំលែងវាជាសំណួរទេអ្នកនរគ្នាបង្កើតជាប្រយោគសំណួរក៏បានប្រយោគស្រោបក៏បានប្រយោគបដិសេធក៏បានដែរស្រាច់ចិត្ត3ប្រយោគមិនមែនថា3ប្រយោគទេប៉ុន្តែចង់បង្កើតប្រភេទប្រយោគណាក៏បានដែរខ្ញុំគិតថាខ្ញុំចង់សួរវិញបង្កើតជាប្រយោគសំណួរខ្ញុំគាត់ថាខ្ញុំចង់បដិសេធបង្កើតជាប្រយោគបដិសេធហើយអ្នកណាចង់បង្កើតប្រយោគស្របក៏បង្កើតទៅអូខេហើយសាឡងស្វាគមន៍បងប្អូនតន់ទេអត់មានថាខ្ញុំមកបានស្ដាប់លឺទៀតទេណាយេចា Yes teacher. Yeah bye bye see you on Monday. See you on Monday. On Monday.